បាទមិនដឹងតែគាត់ដូចទូរស័ព្ទគេឆ្ងាយបងទៅមើលបាទអាចចូលបានតែបងមិនយកឲ្យវាយបាទហើយវាយដែរហើយវាយទៅងាប់ហើយវាយទៅពុះទៀតអាចទៅបងអាសំសឹងគាត់ដេកណាបងអឺនោះគាត់ដេកឡើងឡៃនោះគាត់ដេកលើអបងការកាត់ទូរស័ព្ទនោះអូបាទទៅដល់សំសឹងស្លូៗមានណារូបតាមកបែកនោះតាមអូតាមចាប់បានណាវិញបងចាប់បាននៅក្នុងណាបងបងចាប់បាននៅក្នុងណាវិញចាប់បានហ្នឹងទៅកាប់ពីនោះមកអូអូឥឡូវយើងដឹងវាថាវាថាទូរស័ព្ទវាឲ្យប្រពន្ធវាទៅតែជាមួយហើយក្របបដឹងទៅក្នុងក្របបពន្ធវាអូបាទអាណាពន្ធនៅមួយណាអូបើអត់ឃើញងាប់ហើយហែងងាប់ហើយបើអូគេវិញវាផាត់បើតិចអត់ទៅងាប់ហើយគេវាយងាប់ហើយនៅដើមទៅគាត់នៅចាំតូនេះអត់ណាងាប់ហើយតូនេះទៀតគេទៅខាងណាមកយកទៅដល់នោះណាយកទៅខាងនោះនៅតោណានោះចោលទៅទេចាប់បងទៅដល់ហើយទៅមុនសិនបាទឥឡូវដោយសារកន្លែងបាទកាត់ហើយកន្លែងបាទជិះសង្ស័យគាត់ចោលទៅសំនឹងឆាយបាទយើងមិនអាចបាទដូចខ្ញុំប្រាប់ថាម៉ូតូនៅក្រោយនេះមានមិត្តបាទឥឡូវទៅនោះគេយកម៉ូតូនេះបាទអំបិលទៀតហើយបាទបាទនេះជាអ្នកបាទជនសង្ស័យម្នាក់បាទឆក់ទូរស័ព្ទ2បាទសន្តិសុខបាទដឹងគាត់សន្តិសុខខាងអីទេបាទទោះសារគាត់ដេកលោកបងឡៃមើលប្រិមិត្តយើងបាទបាទឡៃមើលមើលបាទបាទជនសង្ស័យនេះគាត់បាទដៃឆៅដែរបាទឆក់យកទៅតែម្ដងបាទអញ្ចឹងបណ្ដាខ្ញុំអើគាត់ដេញតាមបាទចាប់បាននៅក្នុងណាទេបាទបាទឥឡូវបាទខាងសន្តិសុខហ្នឹងក៏នាំបាទជនសង្ស័យដើម្បីទៅយកទូរស័ព្ទបាទយើងមិនដឹងបាទគាត់ចោលក្នុងណាទេនៅនៅគេនាំទៅយកទូរស័ព្ទវិញហ្នឹងនាំយកទៅចៅចៅចៅទូរស័ព្ទចៅនាំយកទៅណាវិញនាំយកទៅម៉េចហ្នឹងយកទូរស័ព្ទម៉ូតូហ្នឹងជិះទៅតាតែមកអរេអានៅពោនាំទៅមុខម៉េចហ្នឹងគ្រប់គ្រប់ស្ពានហ្នឹងហ្នឹងហើយបាទឥឡូវយើងទៅតាមទីតាំងកន្លែងកាត់ថៃតិចព្រមយើងបាទបងប្អូនយើងជប់ដៃយកព័ត៌មានមួយពីរហ្នឹងឥឡូវបោរមកបោរតាមឲ្យមកជួយងុំហ្នឹងហ្នឹងបាទព្រមិតជួយជួយ share ចែកលេខព័ត៌មាននេះម្នាក់មួយដល់បងប្អូនជីវរយើងបាទមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទមិនថាបាទអ្នកធ្វើដំណើរតាមម៉ូតូតាមអីទេបាទប្រុងប្រយ័ត្នទាំងអស់គ្នាបាទបួជួនជ្រៀតកាសវាចាំសិរីអាកាសឆក់បាទគឺកម្មភាពទេប្រិមិត្តយើងបាទចាំមើលការប្រុងប្រយ័ត្នបាទទាំងអស់គ្នាបាទលើរបស់ទ្របបាទបាទឥឡូវនៅនេះនាំរងឲ្យប្រិមិត្តយើងបាទបាទចូលនេះសិនដល់ឆក់បាទឥឡូវនាំពីទីតាំងនោះដល់ទីតាំងនេះប្រិមិត្តយើងបាទ
បងប្អូនយើងមិនសិនជួយបងមើលច្រើនណាបង 8k ជាង9 ខ្ញុំឡប់ស្វល់ចាំមកអើយណាហើយឡកុំឆោតមកញ៉ាំមកញ៉ាំមកចូលលេងញ៉ាំមកបានបងប្អូនយើងជួយបានសុខស្រួលហើយបើមិនជួយមិនហើយខ្ញុំនិយាយថាខ្ញុំបើតាមមើលសមត្ថភាពហើយខ្ញុំអស់ទូសាប់ហើយខ្ញុំស្ដាយបងខ្ញុំស្ដាយបងខ្ញុំលេងកោអស់ហើយសាប់ដល់បងលោកទៀតបងលោកគេខែមិនបងខែហើយយើងឲ្យខ្ញុំមួយឆ្នាំហើយ20ដុល្លារបងណាឥឡូវបងបានមួយខែហើយខ្ញុំដឹងមួយខែអត់បានមួយខែណាបងទឹមបងមើលខ្ញុំទឹមយកបាន3 4 5ថ្ងៃទេសាប់ទូរស័ព្ទគេឥឡូវនេះលេខទូរស័ព្ទគាត់បងប្អូនលេខទូរស័ព្ទបងសំសតចូលទៀតហ្នឹងកម្មឥឡូវគេរើសយកតែបានតែបងហងហងអាយក៏អត់ទៅឯងឆោតគេបងអើមើលអើដាក់កាងារមកកណោះសាក់បាត់ណាឆោតទូរស័ព្ទគេឆោតឥឡូវឆោតទូរស័ព្ទមកឥឡូវទូរស័ព្ទបណ្ដឹងបារុងធនាទេបាទអូចាំគេឆោតគេអញ្ចឹងបាយអូនពេលខ្ញុំចាំគេថាបានទៅឡើងគេមកដល់យើងសាប់គេមកដល់ហើយមកដល់យោបងណាយោលឹងនេះមកហើយបាយខ្ញុំកាប់បានលឹងដល់ទី1ហ្នឹងបាយបានរត់គាត់ស្លាប់ហើយបាទចាំតែជួយរួមអាសេអាចចូលលេងហ្នឹងបាទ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 ប
អូឡៃគឺយកអីហេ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 បាទឥឡូវទៀតបានទេនាំបងប្អូនជិះយកបាទឥឡូវបាទសំសុកសំសុកឆ្ងាយទៀតបាទឥឡូវយើងទៅជុំម៉ូតូទៀតប្រិមិត្តយើងបាទបើសាឆ្ងាយបាទយើងទុកម៉ូតូនៅនោះបាទអញ្ចឹងយើងមានទៅយកម៉ូតូបាទដើម្បីធ្វើការដិតយករូបភាពបាទទៅជូនបងបាទប្រិមិត្តយើងបាទទេសនាបន្តទៀតបាទយើងមកស្នាប់ពីម៉ូតូវិញបាទបាយយោឯនោះក៏យោនេះបាត់វាបាទវាបញ្ហាទៀតពេលយើងបាទបាទកងងារសច្ចរិតមកកណោបាទមិនព្រមធ្វើទេបាទដៃទីជើងទីបាទសាត់បាត់ដែរបាទដើរឆក់ដើរផ្លន់គេចឹងបាទបាទយើងពិបាកនឹងតាមវាផ្ដិតវិជ្ជាព្រោះមិត្តយើងនៅថាគេបញ្ជូនទៅណាជូនក្រុមវិញមិត្តទៅហ្នឹងហើយថាយើងបាទបាទយកតែឯងចឹងវាពិបាកម៉ូតូបាទឥឡូវយកនោះគេយកនេះពិបាកព្រោះមិត្តយើងបាទបាទហើយយើងទៅចាស់តាមយកផ្ដិតរូបភាពបាទចាក់ដៃទៀតទៅយកយើងបាទបាទដឹងតែលួចបាទគេទន់គេវាយគេធាក់គេដំអីនៅតែបាទប្រព្រឹត្តបាទអ
à sự công kế sọ phơm nó phải mất dương ba ba lại chết tiệt ba lấy từ sáng nay luôn chết mình đến là gì đợi vô ba cái lúc hiệp thắng rồi mà chưa ba bên mất tôi sắp đã chọn tôi sắp đi bong sản xuất bà mẹ đi đây có đây cầm bông mới bà cầm bông mới luôn bong suôn bà cuối cái nóng đi bà sắp bà chân sáng sấy quạt đam nó chọn bà tôi sắp đam rồi bà ngoài bà ខ្ញុំមកដល់ហើយវាឡើងខ្ញុំបាញ់មកដល់ហើយវាឡើងខ្ញុំបាញ់មកដល់ហើយខ្ញុំមកដល់ហើយវាឡើងខ្ញុំបាញ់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 មកដល
នកូនបាទខ្ញុំអត់តន់មានពុនទេបងខ្ញុំទឹមសឹកពីលោកបាន5 1ខែទឹមសឹកពីលោកសឹកពីសាទេបាទហើយខ្មាស់គាត់អត់3នាក់មកហើយខ្មាស់គាត់អត់ចាំបាន6ចាំឲ្យគេមកទូសាប់តែឲ្យឆោតទៅហ្នឹងឲ្យឃើញអត់ទូសាប់គាត់កុយគាត់បងលោកគេឲ្យគេអត់ហើយខ្មាស់គាត់អត់តែឲ្យមានកម្លាំងគ្រប់គ្រាន់ឲ្យទៅធ្វើចោលអារឿងសមត្ថកិច្ចមិនដឹងទេប៉ុន្តែសំខាន់ខ្ញុំចង់បានសឹកទៅវិញព្រោះខ្ញុំបងលោកចេញមកពីគុកវិញតែខ្លួនណានិយាយស្គៀមអត់ទៅបើទៅស្គាល់កំហុសណាហ្នឹងហើយហើយបានឆោតទូសាប់គាត់ណាបងទៅតែលាសង្ហាបាត់ប្រហែលខែដែរបង5ខែជាងបង5ខែជាងបងទៅពោះនៅខាងណាវិញបងពោះនៅស្រុកកផុសខាត់ក្នុងឆ្នាំមកខាត់ក្នុងអស់ប្រហែលវស្សាហ្នឹងបងសឹកមកធ្វើសំសុខបាទសឹកមកជាងសឹកមកជាងជាងគាត់សឹកមកភ័យបាក់ធ្វើអត់ទេហើយលាសង្ហាបាត់មកធ្វើការដូចអត់ទេគាត់ធ្វើលាវាពីខាងខាងទៅតែអូនថាសង្ហាបាត់ហ្នឹងមកធ្វើជាប្រវងធ្វើជាសត្វសក់ទូសាប់បងណៃរកការងាររឡំធ្វើអាដៃ2ជើង2សាប់បាត់ហ្នឹងអត់ហេតុអីដែរបងលើសួរដីសួរអត់ចង់ហ្នឹង96ចង់តែនៅដីគុក96បានទេមួយខែប្រហែលមកខែ20រៀលបងមួយខែ20រៀលហើយខ្ញុំបងមួយឆ្នាំមួយឆ្នាំហើយប្រាក់ខែមួយខែប្រហែលដែរបងខែខ្ញុំ180 180បាទប្រាក់ខែគាត់180ទេបាទគាត់ទូរស័ព្ទព្រើបាទអត់ទូរស័ព្ទព្រើគាត់បងមួយទូរស័ព្ទមកទៅនេះអូនឆក់ទៀតបាទឆក់យើងធ្វើបាត់ទូរស័ព្ទគាត់ទៀតបាទអាយ៉ាញ៉ាំផ្លែគួរប៉ុន្តែនឹងលាសង្ហាបាត់ប្រហែល5ខែខ្ញុំតែគាត់បាយអត់ក្រែហើយឥឡូវបងបាច់ចាប់ផ្នែកទេបាច់ចាប់ផ្នែកទេជួយមកឲ្យបងបាញ់មកនេះមកបាទមកជុំមកបើកាត់ទៅមិនកូនណាឈឺចិត្តហើយសោកណាស់ទុយណាយកគាត់វិញទៅគាត់អត់ទៅអូនឯងមើលគាត់យំណាឯងមើលគាត់យំហ៎បងបានបាន50ណាគាត់ទៅណាគាត់ទៅបងគាត់ទៅឯងមើលខៃមកគាត់ទៅបងខ្ញុំខាត់តែមួយតែ
មកខ្ញុំហ្នឹងវាហើយគ្នាឯណាយើងទៅចាក់សំណុកទៅយើងទៅចាក់សំណុកគ្នាទៀតខ្ញុំមិននេះអូនគ្នាពីរនាក់ទៀតគ្នាពីរនាក់ទៀតបាទបាទហើយឡើងនេះណាមកហើយខ្ញុំចាក់សំណុកបងខ្ញុំឡាយចង់កន្លះម៉ោងហ្នឹងបាទខ្ញុំចង់កន្លះម៉ោងហ្នឹងបាទឲ្យបាទឃើញស្គាល់មុខបាទជនសង្ស័យដែលមានបាទបាក់ទូរស័ព្ទសន្តិសុខបាទបងសន្តិសុខនេះឡើងមកដឹកគាត់កែចោឲ្យបាទបាទនេះបាទសាបងប្អូនយើងរួមមើលជ្រើសពេកយើងមើលយើងបាទបងទៅណាក៏បានតាមតែទៀតប្រព័ន្ធរបស់រដ្ឋបាលណាចុះក៏នេះគឺស្អីទេបាទគាត់លោកមានគាត់នេះប្រយ័ត្នជនជាតិបាទគាត់ថាគាត់ទៅគេហ្នឹងគាត់ថានឹងគាត់មិនធន់ចូលមកទីតាំងឡើងកណ្ដាលទីនោះបាទបាទយកបាទជនមនុស្សបាទឲ្យគាត់សាសួរបាទបានបានឡើងសមាជិកគាត់ទៀតជនជាតិទៅទៅណាទៀតអីគាត់ជួយនឹងជួយបន្តអាឡាឆៃទៅគាត់ទៅណាអូនឆៃទៅណាអត់ទេមកខ្ញុំមិនទៅ3កូនមិនទៅណាណាខ្លួនណាខ្លួនតែខ្លួនមិនទេអីក៏យើងបានដល់នេះប្រពន្ធទីកូនណាមានរងមានមានកូនមាន3 3ចាំមកចាំមកប្រពន្ធនឹងវិញទៅតាមទៅណាខ្ញុំមកជួយស្អីមកជួយអូបាទបានហើយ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 បានគាត់យាមបើមកអីដល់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 អី
ឡើងយកឡើងនៅប៉ាសាប់នេះវាមានដល់គ្នាចរាចរពី12ឯងប៉ុន្តែមួយទៀតគាត់ចូលរួមឯងមួយទៀតអាទី3ឥឡូវមានសំខាន់ណាស់មានថាអាមួយដែលឆក់ខ្ញុំនេះបានមកទីសាប់ណាស់ណាបណ្ដាខ្ញុំមកហើយឡើងទៅតាមណាយកទីសាប់ឲ្យដាក់ password ដល់បងដាក់លេខកូនអត់ខ្ញុំធ្វើការជុំមកជិតរួចអញអត់បានទេអេអេអត់អាទូសាប់មានដាក់លេខកូនអត់សាប់ខ្ញុំមកដាក់លេខកូនទេខ្ញុំបានមួយមានដាក់លេខកូនខ្ញុំមានបានខ្ញុំមិនមកទេអូខេសាប់នៅលើសំបងវាយើងនិយាយថាសំសំសំណាស់ឡើងចេះបងតាមនេះឆ្លាតណាស់ការកាប់គុកណាចាំខ្ញុំសុំណាស់ឲ្យបងប្អូនជួយខ្ញុំម្នាក់ទេបងខ្ញុំបាត់បងហើយជួយបានហើយខ្ញុំអត់មានវាហើយខ្ញុំកុំតែកាច់ជូនទៅយើងទេចូលតែតមុខចូលស្រូនទេចូលស្រូនហើយអាយពេលបងមកឆ្លាតពេលបងហាញ់ញ៉ែឡាអរេអរេញ៉ែឆ្លាតបងបងបាត់ជូតតែជួតខ្ញុំធ្លាប់លេងយូរម្ដងយូរបងអូខ្ញុំអត់មានលុយអត់មានអីយូរម្ដងអញបាទសាតាជុំគឺមានហ្នឹងហើយបាទអាយខំរលុយទៅឲ្យលុយជួទៀតមែនហ៎ចេញវិញតែមែនមកចេញវិញតែអូណាសាតបាទណាអើយចេញមកធ្វើចឹងវាយវាមករត់វាកែតើបើឈប់វាយលុយលេខតែអរទេបងបងយ៉ាមកបងយ៉ាមកអីនេះអាខ້ອຍអានឹងវាណាក់ចូលឆក់មុខមុខជក់ខ្លាំងអូមុខអាខុកអូអាឲ្យយើងដេញតាមដេញចោលចោលអត់ឲ្យយើងដកឲ្យយើងមុខដេញតាមតែមកមកពេញងំទៅអូមួយហ្នឹងទៅយកមួយហ្នឹងនៅក្រោយហ្នឹងទៅយកទីសាប់របស់វិញមកមកចាំហើយយកពេកឲ្យនេះឲ្យយើងតាមគេបាទហងហងអើយមកនឹងសោតប្រពន្ធណាអូហើយមកខ្ញុំនៅនោះខ្ញុំមកដល់ខ្ញុំមកដល់អាមានឯងខ្ញុំតាមមកយកស្អីបងបងទៅតែនឹងលាការសខាបាត់ហើយបងបងខ្ញុំសុំថាបងសំខាន់ខ្ញុំទៅខាងខាងអាហុងបាទចាំបងហុងនេះអឺពីពេកនេះគាត់រួមទៀត3 4នេះ3នេះបងបង3នេះបាទតែពីហើយឆក់នេះបាទរត់មកឆក់រត់ទៅនេះពេកឆក់លោកខាងលោកបានសម្រេចបាទមិនបានសម្រេចលើខាងបងសង្សុកចាប់បានដដែលបាទអាហ្នឹងវាអស់លាក់បាទហើយចៅអស់លាក់បាទបាទគាត់ឆក់គេគ្រាន់ទាន់ក្រែលបើមិត្តយើងបាទហ្នឹងមានអីបាទមានអីបាទនេះគុកគេប៉ុណ្ណឹងបាទគុកលុយគុកលុយបងគុកលុយគុកលុយសាច់ថ្មីណាឡើងបាទទិញសាច់ថ្មីទិញជូសាច់ថ្មីបាទទិញជូសាច់ថ្មីណាបងណាចាំឲ្យបាន250ដុល្លារឲ្យបងណាបងណាបាទឥឡូវខាងបងកម្មវិធីបាទគាត់បាទអើរកជំនួយឥឡូវខាងបាទគឺបាញ់អេបេបីបាទជួយខាងបងប្រុសសំសុកនេះបាទឥឡូវលើថាបាន200ជាងហើយបាទអើយអើយបាទហើយបងសួយមួយម៉ាត់បានហើយសុខបាទចាញ់មកវិញកែខ្លួនអត់ហើយយើងបងជិះរវិញមួយសិនអូនេះស្បាត់យើងស្បាត់ហុកបាទស្ដាប់បងបងអូនេះណាត់គាត់អត់ឃើញទូរស័ព្ទដែរបងឯងឆក់ទៅហ្នឹងណាបងឯងឃើញគាត់បងលោកគេអត់អូគាត់បងលោកគេដល់លំបាកគាត់ធ្វើសង្ឃសុខប្រាក់ខែម៉ានណាឯងសួរគាត់មើលប្រាក់ខែម៉ានបង180 120ដុល្លារគាត់បេះពីមាត់បេះពីកោដើម្បីទៅទិញទូរស័ព្ទហ្នឹងដើម្បីតាមដានព័ត៌មានទីបំផុតអូនឯងមកឆក់គាត់ឲ្យយកទូរស័ព្ទគាត់ទៅបោះចោលចឹងឥឡូវគាត់អូនឯងនៅមានកម្លាំងអាយុម៉ានហ៎អាយុម៉ាន17ឆ្នាំ18ឆ្នាំដល់18ឆ្នាំនេះហ្នឹងបើតិចទៀតណាថ្ងៃនេះមានបានប្រើអត់ឆក់ទូរស័ព្ទគាត់ហ្នឹងយកទៅប្រើថាមានទេយកទៅធ្វើអីតែខ្លួនឬអត់សុំទៅគាត់សុំសុំទៅបងបាទបាទប្រិមមែនបាទតែឲ្យធ្វើបាបហើយមិនចាំសំខាន់ឬឲ្យគេចេញមកវិញចាខ្លួន
ដល់ខ្ញុំសូមថ្លែងអំណរគុណបងប្អូនទាំងអស់ដែលបានជួយខ្ញុំហើយខ្ញុំក៏អត់មានអីដែរព្រោះខ្ញុំពីម៉ែអើតាំងពីខ្ញុំនៅក្មេងខ្ញុំនៅទីក្មេងគាត់ទេបាទខ្ញុំម៉ែទៅបាទប្រិមត្តបាទនៅក្មេងគាត់បាទហើយតាំងពីបាទទីឥឡូវបើមានអាយុបានជួយគាត់ជួយមកអញ្ចឹងគាត់បានអាយុបានអាយុខ្ញុំមកហើយវ័យ40ជាងហ្នឹងបងសម្រាប់ជននោះនោះរហូតដល់ធំនឹងក្តីអញ្ចឹងទៅបាទតែឥឡូវខ្ញុំមកលោកអ្នកចាំខ្ញុំថាខ្ញុំហើយខ្ញុំបានបានរៀនមិនទៅខ្ញុំខ្ញុំទៅដល់ណាហើយនិយាយថាម៉េចខ្ញុំរងណាជំនាញណាអូនហើយដល់គេវិញឆ្លើយម៉ាដងគាត់ម៉ាដងមកតាមដល់គាត់ជួយមកហាមបងបងសំបានលោកទីគាត់ចាំខ្ញុំមកលុយអញ្ចឹងណាបងខ្ញុំទៅពីបងសុខហើយសមត្ថកិច្ចខ្ញុំបកលឲ្យទៅសមត្ថកិច្ចបងចាឲ្យថាឆោម៉ាដងឲ្យឆោម៉ាដងឲ្យឲ្យដល់ចូលឡាយលីងល្អដល់ទៅឲ្យឆោម៉ាដងឡាយវាដល់ខ្ញុំហ៎ប្រាប់បងតាពីមុនក៏ខ្ញុំធ្លាប់ខូចខលហើយតែខ្ញុំចេះកែខ្លួនខ្ញុំប្រាប់បងប៉ុណ្ណឹងអញ្ចឹងខ្ញុំមិនមែនតែខ្ញុំមិនចេះខូចខលខ្ញុំចេះខូចខលខ្ញុំសារភាពប៉ុន្តែពួកខ្ញុំចេះកែខ្លួនខ្ញុំសុខចិត្តធ្វើផងសុខតាម180បងលួចទូរស័ព្ទខ្ញុំប្រើឥឡូវលុយអញ្ចឹងបងប្រុសមានអីថ្លៃអំណរគុណដល់បងប្អូនឥឡូវគាត់ផ្ញើមកថាវិការបានជិត300ដុល្លារសម្រាប់ជួយបងបាទឥឡូវខ្ញុំសូមជួយបងប្អូនទាំងអស់ទាំងសពរជនរបស់ដែលបានជួយខ្ញុំព្រោះខ្ញុំអត់មានអីទេព្រោះខ្ញុំប្រមាថកូនហើយកូនការគាត់ទេអញ្ចឹងខ្ញុំសូមឲ្យពួកគាត់ជួយគាត់ពួកគាត់សុខភាពមកជារៀងរហូតហើយឲ្យជួយគាត់ទៅផងទាំងអស់ជួយការឲ្យគាត់កាន់បាទប្រិមិត្តឥឡូវគណៈនេះក៏បានបញ្ចប់ហើយដោយសារបាទកបងរបស់នធីគាត់បាទរកជំនួយបានជិត300ដុល្លារដើម្បីជួយបងប្រុសបាទដើម្បីអ៊ូជួយបឋមបងប្រុសដែលជាសន្តសុខដែរបាទជនសង្ស័យនេះឆក់ទូរស័ព្ទបាទឆក់ឲ្យបាត់ទៀតបាទបាទអញ្ចឹងខាងបងនធីនោះគាត់បាទរកជំនួយបាទដើម្បីជួយបងសន្តសុខឲ្យបាទលើបានជិត300ដែរបាទបាទឥឡូវខាងជនសង្ស័យបាទខាងបាទមានតែពលឲ្យខាងមកតិចបាទគាត់ធ្វើការបាទទូនោមបាទដើម្បីចូលខាងក្នុងរឿងបញ្ជូនទៅបាទអត់តឡាកាទេប្រិមិត្តយើងបាទបាទអរគុណប្រិមិត្តលក្ខនេះខ្ញុំយកឡាញសូម5ក៏សូមបិទចប់កាលាយតែប៉ុណ្ណេះប្រិមិត្តបាទបាទមុនសូមក៏សូម